ជាសុនបាទអបហេនឹងអេលៀនឹងអ្នកគ្នាបានស្ដាប់បទថ្មីរបស់ខ្ញុំបាទហើយនៅមានចំនួនជើងថាយ៉ងយ៉ងម្ដងបើនៅតែមិនចង់ស្ដាប់អ្នកមួយផងអរគុណបាទលោយមែនតើថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងរឿងថ្មីដែលរឿងនេះផងដែរគឺមានចំនួនជើងថាដូចរាល់ដងអានខ្លួនឯងទៅរឿងនេះផងដែរគឺជាកំពូលរឿងធានានេះគ្នាគឺជាកំពូលរឿងចំណែកសាច់រឿងរបស់យើងឈ្មោះឆាញ់ណាចង់ជើកាន់សាច់រឿងរបស់យើងតែម្ដងទៅណាបាទTo inspire. Idol. Idol. I confident.ចរន្តរបស់ជាមួយនឹងបងសៃចំនួន2នាក់ដែលនៅពេលនេះពួកគាត់ទៅពីនៅកំពុងតែជជែកគ្នាតាក់ទងជាមួយនឹងវីដេអូឃ្លីបមួយបងសៃនៅខាងឆ្វេងក៏បានប្រថាធ្លាប់ឃើញវីដេអូមួយនឹងតាវីដេអូដែលបារម្ភអ្នកជាមួយស្ត្រីម្នាក់នៅក្នុងឡាននឹងម៉េតែបងសៃស្ដាប់មែនទេមែនវីដេអូមួយនឹងទេហ្នឹងគឺជាវីដេអូរឿងអ៊ីនធឺណិតហ្នឹងហើយដែលយើងចង់ប្រតិកម្មឯងហ្នឹងគឺតាក់ទងជាមួយវីដេអូខ្មោចគឺបើសិនជាណាគេម្នាក់បានមើលវីដេអូមួយនឹងហើយនោះនឹងមានគេខំមកកាន់ទូរស័ព្ទរបស់ពួកគេអ្នកដែលខំនឹងប្រថាពួកគេមានរយៈពេលរស់ត្រឹមតែរយៈពេល7ថ្ងៃតែប៉ុណ្ណោះដែលពួកគាត់ទៅពីកំពុងតែបលែងគ្នាសតទៅពេលហ្នឹងក៏មានគេខំមកកាន់ពួកគាត់នៅក្នុងផ្ទះមួយនោះធំខ្លាំងណាស់តែមានទូរស័ព្ទតែមួយទៅប៉ុណ្ណោះពួកគាត់ក៏បានលើកខំតែភ័យក៏ពិតជាសម្លេងរបស់អ្នកម៉ាក់នោះទេតែសតទៅពេលហ្នឹងភ្លើងក៏ភ្លឹបភ្លែគាត់ក៏បានឃើញថាទូកបើកដល់ខ្លួនឯងគាត់ក៏បានទៅបាតែបាត់ហើយគឺនៅតែមានអនាគតរញមិនចិនទៅគាត់បិទកាន់តែខ្លាំងហើយនៅពេលនេះក៏ចិត្តក៏បន្តែនៅពេលដែលគាត់ចូលទៅដល់ខាងលើក៏បានឃើញថាមិត្តភ័ក្តិរបស់គាត់គឺបានស្លាប់បាត់ទៅហើយហើយដល់ឃើញរឿងចឹងទៅហើយណាក៏សួរមិត្តភ័ក្តិរបស់គាត់ទៀតតើឯងនិយាយបានឬទេបើគ្នាឡើងស្លាប់ទៅហើយណាគាត់ក៏បានដូចគេឡើងរបូតកតែម្ដងហើយនៅពេលដែលឃើញកធ្លាក់ចេញពីកទៅហើយក៏នៅទៅសួរទៅកាន់មិត្តភ័ក្តិរបស់គាត់អញ្ចឹងតើឯងអូខេឬទេសោះតែពេលនឹងវីដេអូនៅក្នុងទូរទស្សន៍បានបង្ហាញមកតែម្ដងនេះគឺជាខ្មោចនៅក្នុងវីដេអូហ្នឹងឯងបាទអ្នកនេះគឺជាបដានរឿងរបស់យើងនោះទេតិចទៀតរឿងរបស់យើងខ្សែហើយជាងនោះទៅទៀតគឺជាកំពូលរឿងចារឿងរបស់យើងនៅពេលនេះបរមអ្នកទៅក្រោកពីគេបានបុកជាមួយនឹងអំពូលដែលធ្វើឲ្យគាត់ឈឺក្បាលបន្តិចគាត់ក្រោកទៅម្ដងទៀតក៏ប៉ះម្ដងទេតែនៅពេលនេះក៏កំពុងតែលើសំឡេងខ្មែងសេមអ្នកកំពុងតែស្រែកហៅគាត់នៅខាងក្រៅទើបគាត់ក៏ប៉ុនទៅដល់ទៅហើយក៏បានជួបជាមួយនឹងចរដែលចរប្រតិកម្មថមថាហាក់ដូចជាចម្លែកខ្លាំងណាស់ថ្ងៃនេះកំពុងតែសោះសោះគឺចេះខ្លាំងមែនតើចេះបាក់អត្រាក់ទៀតផងពួកគាត់ទៅពីនេះក៏បានទៅតាមសំឡេងរបស់ខ្មែងសេមម្នាក់ហើយនៅពេលនេះក៏បានមកដល់ហើយហើយនេះគឺជាមូលហេតុនៃខ្មែងសេមក៏ស្រែកគឺវាពួករបស់គេរៀបអស់ទៅហើយនេះគេហៅថា crop circle បើសិនអ្នកខ្ញុំមិនដឹងទេអាចឆែកនៅក្នុងអ៊ីនធឺណិតបានតិចទៀតអ្នកខ្ញុំយល់ហើយ The crop circle បានសរសេរថា attack here មានន័យថាវាប្រហារនៅទីនេះកម្មដល់ព័ត៌មានថ្មីថ្មី morning news ព័ត៌មានពេលព្រឹកបងអ្នកក៏ប៉ុន្តែធ្វើការផ្សាយធម្មតាធម្មតាក៏តែ Cindy របស់យើងផ្សាយតែតងជាមួយនឹង crop circle នឹងតែម្ដងដែលខ្លួនផ្សាយយ៉ាងយកចិត្តទុកដាក់ក៏ពោលតែខ្លួនចាប់អារម្មណ៍ក៏ប៉ុន្តែអ្នកផ្សេងក៏ដូចជាមេនៅទីនេះគ្មាននរណាគេចាប់អារម្មណ៍នោះទេ Cindy ក៏បានសួរទៅកាន់ដៃគូរបស់ខ្លួនដៃគូរបស់ខ្លួនក៏បានប្រាថ្នាមិញបងរៀបការបែបញ៉ាំបានស្ដាប់ប៉ុណ្្នឹងចេះមកដល់ខាងក្រៅមេរបស់ខ្លួនប្រតិកម្មខ្លួនទៀតថារៀបការពីរឿងមួយនេះរឿងមួយនេះរឿងមួយនេះ Cindy បានប្រាថ្នានៅទេចង់រៀបការតែតទៅជាមួយនឹង crop circle តែមេរបស់ខ្លួនប្រាថ្នាគ្មាននរណាគេជឿលើរឿងនោះនោះទេវាក៏អាចជារឿងកើតឡើងតែមានតែប៉ុណ្ណោះតែ Cindy នេះតបថាជាមួយនឹងមេអញ្ចឹងខ្ញុំមានអារម្មណ៍ថាទីទៀតមានគ្រោះថ្នាក់ហើយហើយពិតមែនអ្នកនេះពេលនោះស៊ីនីក៏បានប៉ះជាមួយនឹងមីក្រូហ្វូនដួលហើយក៏បានប៉ះនរណាគេម្នាក់ទៀតនោះទេដួលទាំងអស់គ្នាមេរបស់ស៊ីនីបន្តការស៊ីនីថាគេចូលចិត្តស្ដាប់រឿងណាដែលតាក់ទងជាមួយនឹងមនុស្សមែនអេលៀននោះទេស៊ីនីក៏ថាអាវរបស់ខ្លួនឯងមេមើលតែម្ដងគេចាប់អារម្មណ៍មនុស្សអញ្ចឹងមែនហើយពិតមែនអ្នកនេះមានគេថតពេញនឹងគឺគេពិតជាចាប់អារម្មណ៍តែស៊ីនីមិនខ្វល់នោះទេខ្លួនចង់រៀបការតាក់ទងជាមួយរឿងវិជ្ជាសាស្ត្រតែមេរបស់ខ្លួនចាប់ប្រាំផាធីពេញនឹងបាទទេហើយកម្មការថតវិញនៅពេលនេះពលីក៏បានមកដល់ហើយកំពុងសួរគាត់តាក់ទងជាមួយនឹង crop circleគាត់បាទថាក៏មិនដឹងទេនៅពេលនេះពតរបស់គាត់ខុសហើយគាត់ចម្ពាក់លើគេគ្មានលុយសងឡើយបងសេវលីបានប៉ះទៅកាន់ថមថាខ្ញុំនឹងទៅលោកនៅពេលនេះធ្វើចិត្តមិនតាន់បាននោះទេតែខ្ញុំក៏ដឹងផងដែរនៅថ្ងៃណាមួយភាពទុកចិត្តរបស់លោកនឹងត្រឡប់មកវិញប្លេសេប៉ះទៅកាន់ថមមើលហើយក៏បានចាកចេញទៅថមនៅពេលនេះក៏ប៉ុនតែព្យាយាមជួសជុលម៉ាស៊ីនឯចយវិញគេធ្វើដូចជា DJ អញ្ចឹងថមហើយគេមិនលឿនទេរសតែគេប្រកាសទៅថមទៅទាញការរបស់គេប៉ះទៅកាន់ចោលថាថ្ងៃស្អែកខ្ញុំត្រូវការឲ្យជួយយើងក៏បតែចង់ប្រាប់ថាថ្ងៃស្អែកទៅនេះទេថ្ងៃស្អែកខ្ញុំទៅប្រឡងរ៉េបខ្ញុំរ៉េបបែបថលរ៉េបបែបធំមកគេលុយមែនតែនលុយមែនតែនដែលថមចង់ឲ្យចោចទៅនោះទេអាយចេះតែចង់តែម្ដងតែក្នុងជីវិតរបស់ឯងចង់ធ្វើអ្វីទីចោចក៏បានប្រាប់ថាខ្ញុំក៏ចង់មានក្តីសម័យតែប៉ុណ្ណោះដែលចោចគឺចង់ចំណាំមិនទៅធ្វើជាអ្នក hip hop rapper នោះទេក៏ចង់ធ្វើជាអ្នកវិទ្យាសាស្ត្រផងធ្វើអ្នកចំការផងនិយាយទៅធ្វើច្រើនខ្លាំងមែនតើដែលថមគឺប៉ុនតែឆ្ងល់ថាចោចចង់ធ្វើអ្វីពិតប្រកបចោចក៏បានប្រាប់ថាចង់មិនតាន់នោះទេតែនៅពេលនេះខ្ញុំនឹងថា hip hop នឹងជួយខ្ញុំរកលុយបាន
ហើយថោមិនគ្រប់គ្រងគេគេបានបដិកម្មថោមថាអ្នកសោកខ្ញុំដោយសារខ្ញុំខ្មៅមែនទេគេក៏បានឡានឡានចាក់ចេញទៅនៅឆ្លៀននិយាយឌឺថោមទៀតផងពេលនោះទ្វារគៀបករបស់គេកាលមកខាងស៊ីនឌីវិញឈប់ឡានមិនត្រង់ផ្លូវនោះទេតែចេះទៅហើយស៊ីនឌីយកក្មួយរបស់ខ្លួននេះមានឈ្មោះថាខូឌីដែលខូឌីគូរូកអ្វីនោះទេពិបាកមើលខ្លាំងមែនតើហើយនេះគឺជាប្រេណាប្រេណាគឺជាគ្រូនៅទីនេះប្រេណាមកសិតទៅកាន់ស៊ីនឌីផងណាតែរកបានមនុស្សថ្មីចូលក្នុងជីវិតហើយនៅស៊ីនឌីបានថាមិនតរមនុស្សអ្នកដែលត្រឹមត្រូវឃើញនោះទេខ្ញុំចង់បានមនុស្សអ្នកមិនទាំតែយកមកអ៊ីនដិរិចនោះទេក៏បតែគេល្អជាមួយនឹងខ្ញុំតែពួកគាត់ទៅពេលនេះក៏និយាយតតជាមួយនឹងរឿងអ៊ីនដិរិចតែម្ដងទៅស៊ីនឌីយកដៃខ្ទប់ទៅជាខូឌីពេលនោះចយក៏បានចូលមកដល់ចយក៏មកយកក្មួយសៃរបស់គេហ្នឹងហើយស៊ីឌីក៏បានសើទៅកាន់ចយតែម្ដងលោកគឺជាប្អូនរបស់ថមមែនទេចយក៏ស្គាល់ស៊ីឌីផងដែរគឺជាអ្នករៀបការម្នាក់តាំងកញ្ចក់ទូទៅទៅពួកគាត់ទៅពេលនេះនិយាយគ្នាលេងបន្តិចទៅមើលទៅកាន់ពួកគេទៅពេលនេះហាក់ដូចជាមាននិស័យស៊ីឌីបានសើទៅកាន់ចយមើលទៅកាន់លោកអស្លៀបដូចជាកសិករសោះទៅចយប្រថាបងប្អូនរបស់ខ្ញុំគឺជាកសិករចំណែកខ្ញុំគឺជារ៉េបើចយថាអូបូស៊ីឌីជាមួយនឹងប្រេនដាទៅមើលគេរ៉េបើថមនៅថ្ងៃស្អែកទៀតផងស៊ីឌីក្រុមខូឌីជិះមកដល់ខាងក្រៅនៅស៊ីឌីហើយយើងមើលឃើញអនាគតចឹងវាប្រតិកម្មបងស្រីរបស់គេថាខ្ញុំមើលឃើញមួយស្រីម្នាក់មានសក់ពណ៌ខ្មៅហើយនាងចង់សម្លាប់បងស៊ីឌីនៅបងស្រីរបស់ខ្លួនចេះតែនិយាយតែប៉ុណ្ណោះទៅសួរទៅកាន់បងប្រុសទៀតថាតែមើលឃើញអ្វីទេខូឌីបានថាចាំដឹងថាបងកំពុងទៅលុតចង្កូននៅលើលាមួកឆ្កែខូឌីជិះថាតែប៉ុណ្ណោះក៏ពុតតែមានឃើញលាមួកឆ្កែអ្វីនោះទេស៊ីឌីក៏បានបើកឡានចាក់ចេញទៅប្រតិកម្មបងប្រុសថាឲ្យបងសំទោសដែលបងតែនៅគិតវិការងារមុនចិនិចមិនខ្វល់ពីឯងនៅពេលនេះកាន់តែធ្ងន់ធ្ងរហើយតែនៅពេលដែលងាយមើលខាងស្ដាំទៅមានឃើញខូឌីនៅទេខូឌីក៏ពុនរត់តាមឡានទៅវិញហើយបងស្រីបងស្រីស៊ីឌីក៏ថយឡានមកក្រោយវិញហើយនៅពេលនេះក៏បឹងគ្រៀតខូឌីរបស់យើងទៅដល់ខាងក្រៅបាត់ទៅហើយខូឌីគឺទូអងសាច់កម្មនៅទេនេះអ្នកខូឌីត្រឡប់មកដល់ផ្ទះវិញអត់មានបាក់ដៃបាក់ជើងអ្វីទាំងអស់ធម្មតាខូឌីក៏ពុលគូរូគំនូរទៀតហើយគំនូររបស់គេមើលទៅពិបាកយកខ្លាំងមែនតើវាហេតុដូចជាខ្មៃសៃម្នាក់សក់ខ្មៅហើយក៏ពុនដល់ឡងគេអញ្ចឹងស៊ីឌីមើលមិនយល់ទេដូចជាអ្នកមើលចឹងមិនសូវទៅកាន់ខូឌីនៅនាងគេជឿណាគេឲ្យធប់ជោគគេដែរទេខូឌីបានថាពេលខ្លះកញ្ចក់ហើយពេលខ្លះនាងនិយាយមកកាន់ខ្ញុំទៀតផងនាងប្រាប់មកកាន់ខ្ញុំថាយប់នេះនាងនឹងមកហើយសោះតែពេលនោះក៏មានគេគួរទ្វារតែតាមពិតគឺជាលោកអ៊ើនោះតែលោកអ៊ើក៏មកជួយមើលខូឌីនៅយប់នេះក៏ពុរស៊ីឌីទៅមើលគេរ៉េបបេតថលយប់ឡានក៏បានមកដល់នេះគឺជាកន្លែងនៃគេរ៉េបបេតថលនាងនេះពេលទីក៏បន្តកាន់អាចលនោះថាដកកំភ្លើងចេញមកហើយដាក់កៃស្រូបោយ៉ាត់ចឡំកែកៃបាញ់ស្លាប់គ្នាពួកគេក៏លើចេញមកហើយបាញ់សាកមានតែនំអ្នកនោះតែបាញ់ចេញទៅគេចាប់គាត់ចាក់ចេញភ្លាមភ្លាមមកនឹងកន្លែងកើតហើយហើយនៅពេលនេះគឺចាប់បានហើយនេះគឺជាចោចរបស់យើងដែលចោចគេភ័យខ្លាំងមែនតើអាសាគេមិនធ្លាប់នោះទេហើយនៅពេលនេះគេក៏ចង់ក្អួតគេក៏បានទៅក្អួតហើយនៅពេលដែលគេក្អួតហើយក៏បានឃើញថាគេក្អួតដាក់លើមនុស្សម្នាក់វត្តមានស៊ីឌីជាមួយនឹងប្រេណាក៏បានមកដល់ទីនេះផងដែរប្រេណាប្រថាហាក់ដូចជាមានអារម្មណ៍មិនសុខសោះបើខ្ញុំជាប្រេណាក៏មានអារម្មណ៍មិនសុខដែរបើគេយកកំភ្លើងទៅគ្រប់គ្នានឹងចោចនៅពេលនេះគេជួបជាមួយមិត្តភ័ក្ដិរបស់គេហើយមិត្តភ័ក្ដិរបស់គេសូម្បីជាកំពុងមនុស្សតិចតួចនេះគ្នានឹងហើយដែលមិត្តភ័ក្ដិរបស់ចោចពួកគេតែពីនេះតែនៅឆ្លោះគ្នារហូតនឹងដែលមុននឹងដល់វេនរបស់ចោចនៅពេលនេះរ៉េតពើពីនេះក៏ពូនទៅប្រកួតគ្នាបន្ទាប់ពួកគេឈ្លោះគ្នារួចហើយក៏មានគណៈកម្មការទៀតផងនេះគ្នាស្គាល់ក៏ដែរទេផ្ទៃក៏បានសុំអតីតយបរបស់គាត់ក៏បានប្រថាអត់ប្រយោជន៍មែនតើគ្មានឲ្យលុយផងនៅផ្ទះសบายជាងគាត់ក៏ក្រោកចេញហើយនៅពេលនោះក៏បឹងគឺគេបាញ់គាត់សម្រាប់ចោលហ្នឹងឯងពេលដល់វេនរបស់ចោចហើយមិត្តភ័ក្ដិរបស់ចោចប្រតិកម្មចោចថាឯងទៅតតស៊ូយើងស្លាញ់ឯងណា friend ចោចគេក៏បានឡើងទៅហើយហើយនេះគឺជាដៃគូរបស់គេគឺពិតជាសហាយខ្លាំងមែនតើចោចឃើញហើយក៏ខ្លាគេចាប់បានរៀបហើយដើម្បីដឹកនាំទៅកាន់ចោចចំណែកចោចវិញឈរធ្វើមុខពើនោះតែហើយនៅពេលដល់វេនរបស់ចោចគេខំចាក់ឌីសឲ្យរ៉េតែចោចគេយកអ្វីនោះទេមកផ្លុំអញ្ចឹងណាពើមែនតើដែលធ្វើឲ្យកុសគ្នាស្កាត់មកទាំងអស់ចោចក៏បានឃើញវត្តមានរបស់ស៊ីនីធ្វើឲ្យគេមានកម្លាំងភ្លាមមិននឹងកន្លែងកាត់ហើយហើយនៅពេលនេះចាប់តាម rap ចេញមកតែម្ដងយើងឃើញថាមានការគ្រប់គ្រងចាស់នៅតែទៅបន្តពីគេដែលហើយគេក៏បានយកអាវរបស់គេមកពាក់មួកមើលភ័ក្ររបស់គេធ្វើឲ្យកាយវិការផងណាកុំពាក់កុំពេះទៅនៅពេលនេះគេចាប់ចោចរបស់យើងមកចេញមកខាងកៅតែម្ដងចោចគេអន់ចិត្តខ្លាំងមែនតើបញ្ញាបញ្ញាត្រឡប់ទៅផ្ទះមើលភ័ក្ររបស់គេគាត់ផងណាក៏បន្តែគេស្ដាប់នៅទេទៅហើយទៅហើយស៊ីនីជាមួយប្រណាពួកគេក៏ត្រឡប់មកដល់ផ្ទះដូចគ្នាប្រណាប្រតិកម្មស៊ីនីថាខ្លួនមើលវីដេអូថេវាគឺវីដេអូខ្មោចនឹងហើយគេមានរយៈពេលទៅតែ7ថ្ងៃតែប៉ុណ្ណោះស៊ីនីមិនសូវចង់ជឿនោះទេសោះតែពេលហ្នឹងប្រេណាក៏ឈាមច្រមុះក៏ពួកនេះថ្ងៃទី7ហើយស៊ីរីខំទៅភ័យតែប្រេណាក៏នៅប្រេងលេងតែប៉ុណ្ណោះហើយក៏ពួកនោះសោយសបាយសោយសបាយនៅពេលហ្នឹងក៏កៀងទៀតហើយស៊ីរីខំទៅភ័យតែការបិទប្រេណាក៏ធ្វើលេងទៀតតែប៉ុណ្ណោះដែលបន្តឲ្យបាយបពុះមកហើយក៏ភ្លើងឆេះដៃតែក៏យ៉ាងក៏យកការប្រេរបស់ប្រេណាតែប៉ុណ្ណោះហើយនៅពេលនេះប្រេណាក៏បានទៅយកពុតផ្ទុះញ៉ាំសោះតែពេលហ្នឹងខ្លួន
ក៏បានលើសម្លេងទូរទស្សន៍ខ្លួនក៏ចុចបិទក៏បតែទូរទស្សន៍បើវិញនៅខ្លួនឯងពេលណាក៏ដោះខ្សែភ្លើងចោលតែម្ដងតែទូរទស្សន៍នៅតែចេញមកដដែលពេលណាបើតែកាន់ស៊ីនីស៊ីនីឡើងជឿហើយនៅពេលនេះសត្វតែពេលហ្នឹងក៏ឃើញទឹកហោចេញពីទូរទស្សន៍មិនដឹងថាទឹកហោចេញនៅទេសម្រាប់តែខ្មោចក៏វាចេញមកខាងក្រៅប៉ុណ្ណាពេលណាភ័យខ្លាំងមែនទែនក៏យកពោះផ្ទុះមកអង្គុយញ៉ាំតែម្ដងចំណែកខ្មោចក៏ផ្ទៀងទឹកចេញពីត្រជាក់រសាទឹកចូលត្រជាដែលធ្វើពេលណាក្រឡាំងខាងតែម្ដងទឹកបបាក់ជួរណាស់ញ៉ែញ៉ៃលើអិតក្រូគេខ្មោចក៏ចង់ទៅវាយប្រេណាតែប្រេណាក៏បានវាយខ្មោចមុនពេលណាបតកាសេនីផងណាតែសេនីជឿនៅតែទៅនៅពេលនេះវាយគ្នាជាមួយនឹងខ្មោចមួយស្មារតែម្ដងឡោមើលទេនេះគ្នាបើសិនឡោមើលកុំភ្លេចជួយ Subscribe Channel អូប៉ាហេមអ្នកមួយផងចិត្តបានមកលេង Subscriber ហើយអរគុណដែលពួកគេទៅពេលនេះវាយគ្នាមួយស្ទូសេនីក៏បានត្អើតមើលក៏បានឃើញថាមិត្តភ័ក្ដិរបស់ខ្លួនស្លាប់បាត់ទៅហើយទើបព្រឹកឡើងបានមកដល់ថមជាមួយនឹងចយពួកគេក៏ទទួលបានដំណឹងចយបានប្រកាសបងអូនស្រីថាបងអូនអ្នកគ្រូរបស់ឯងស្លាប់បាត់ទៅហើយគឺអ្នកស្លាប់ហើយគឺទៅបាត់ហើយឯងមកវិញហើយដូចជាឆ្កែរបស់ឯងអញ្ចឹងបងអូនស្រីធ្វើឲ្យបងស្រីរបស់ចយសួរតែម្ដងឆ្កែរបស់ខ្ញុំក៏ស្លាប់ដែរមែនទេចយប្រាប់ថាមែនហើយខ្ញុំបុកគេទើបធ្វើឲ្យបងអូនរបស់ចយស្រែកចេញមកមួយទំហឹងមនុស្សក្មេងតែម្ដងគ្រូស្លាប់មិនសែននោះទេសែនថាឆ្កែស្លាប់ហ្នឹងឯងឯថនទៅពេលគេជួយជាមួយនឹងមនុស្សម្នាក់នោះម្នាក់ហ្នឹងក៏បានសុំទោសគេរឿងកើតឡើងការបយប់មួយនោះគឺរសារគេបានធ្វើប្រពន្ធរបស់ថមស្លាប់ហើយនៅពេលកាត់ចូលក្នុងរដ្ឋកម្មបន្តិចទៅគឺនៅពេលថមទទួលបានដំណឹងថាប្រពន្ធរបស់គេមានគ្រោះថ្នាក់ចរាចរណ៍ព្រះស្រីក៏ប្រពន្ធបានយកទៅកាន់ថមប្រពន្ធរបស់លោករយហតដកនេះអញ្ចឹងហើយនៅពេលនេះក៏បឹងគឺដាច់ជាពេកអញ្ចឹងណាក៏ប៉ុន្តែថមក៏យល់ទេទៅគាត់កាត់នំផ្សេងមើលក៏ប៉ុន្តែថមតែមិនយល់អញ្ចឹងទៅព្រះស្រីបានឲ្យថមទៅមើលតែម្ដងទៅហើយនៅពេលនេះថមក៏បានឃើញថាប្រពន្ធរបស់ខ្លួនក៏ប៉ុនតែជាប់ជាមួយឡានជាមួយនឹងដើមឈើប្រពន្ធរបស់ថមតសាមទេមុនស្លាប់បាតកម្មថមថាហាមបងរៀបការម្ដងទៀតឲ្យសោះថមក៏បានអូខេប្រពន្ធរបស់ថមបាតកម្មថមទៀតថាហាមបងអ៊ីនដារ៉េកជាមួយមនុស្សផ្សេងឲ្យសោះថមបាត់ថាស្ដាប់បលឺទៅទេស្ដាប់បលឺទៅទេសំឡេងអូនខ្សោយខ្លាំងណាស់គេបានយកដៃបែបនេះប្រពន្ធរបស់គេតែម្ដងទៅឲ្យឆាប់ស្លាហើយអ្នកគ្នាប្រហែលជាឆ្លងហើយវិជ្ជាធ្វើបែបនេះទៅកាន់ប្រពន្ធរបស់គាត់ខ្ញុំក៏ដឹងដូចគ្នាដោយសាររឿងរបស់យើងគឺរឿងកំ pl ៃនៅតែចឹងហើយកុំឆ្ងល់ឲ្យគណៈពេលដែលមើលរឿងមួយនេះប្រឡងក៏បានម្ដងនៅពេលនេះក៏ពុទ្ធរៀបចំពិធីបន់សោយប្រេនដែរប៉ាម៉ារបស់ប្រេនដាបច្ចុប្បន្នខុសចេះខ្លះណាស់នៅពេលដែលឃើញរឿងកូនស្រីរបស់គាត់បែបនេះដល់ស្លាប់មើលទៅល្អមើលមែនទែនប៉ាម៉ារបស់ប្រេនដាណារត់ធំយឺទៅកាន់ស៊ីនីមើលផងណាមុនពេលដែលកូនរបស់គាត់ស្លាប់ស៊ីនីយកទៅមើលបានឃើញថាអត់មានអ្វីទាំងអស់សោះស្គូប៉ាម៉ារបស់ប្រេនដាក៏បានប្រាថ្នាបើឯងអត់កន្លះផងនឹងមិនសោះស្គូក៏ពិតគេមានរត់ធំទេហើយនៅក្នុងធំនោះក៏មានបរិបទម្នាក់ដែលមុខរបស់គេញ៉ែញ៉ៃខ្លាំងមែនទែនដែលធ្វើស៊ីនីឆ្កោភ្លាមភ្លាមមិនហ្នឹងកន្លែងកើតហើយតែប៉ាម៉ារបស់ប្រេនដាក៏បានប្រាថ្នានៅទេមុខរបស់គេគឺបែបនឹងតែម្ដងហើយយើងក៏បានឃើញថាមុខរបស់គេពិតជាបែបនឹងពិតណាស់ចំណែកខូឌីវិញនៅពេលនេះគេពុំទៅទាយពីអនាគតរបស់អ្នកគ្រប់គ្នាតែម្ដងគេគិតថាផ្នែករបស់គេមើលឃើញពីអនាគតតកាដូចគេបាននិយាយថាអ្នកខ្លះទៀតនឹងឡានបុកស្លាប់ហើយអ្នកខ្លះទៀតគឺជាមនុស្សប្រុសម្លងធ្វើជាមនុស្សស្រីទេពេលនៅចោះជាមួយនឹងបងស្រីរបស់គេក៏បានបន្តដើម្បីមើលអ្នកគ្រូរបស់នាងពេលចោះនៅពេលដែលគេឃើញប្រេណាហើយគេថាប្រេណាមិនតស្ដាប់មកទេនៅពេលនេះគេពុំចោះប្រេណាក្រោកឡើងវិញគ្រូគ្នាក៏ចង់ជួយខុសប៉ុន្តែមិត្តភ័ក្ដិរបស់គេក៏បានមកដល់ជួយប្រេណាម្នាក់ទេទៅនៅពេលនេះធ្វើប្រេណារបស់យើងកាន់តែពិបាកហើយស្លាប់ទៅហើយណាដាច់ខ្វាផងឯផងទៅនៅពេលនេះគេបោះចោលចេញមកខាងក្រៅសិនឌីក៏ពុះព្យាយាមយកទៅកាន់គេហើយខ្ញុំនឹងថាលោកមានគោលដៅល្អនោះទេលោកគឺជឿនៅដល់ល្អម្នាក់តែពួកគេទៅពេលនេះហើយយកជួយគ្នានៅពេលនេះទៅចោលបបួលស៊ីនីទៅដល់លេងជាមួយគ្នាតែម្ដងស៊ីនីក៏បានឆ្លើយថាអូខេស៊ីនីនៅពេលទៅចោលមកដល់ខាងក្នុងវិញមករបស់ប្រេណារបស់សុទ្ធទៅកាន់ស៊ីដេតើកូនស្រីរបស់កូននឹងនិយាយតាក់ទងជាមួយនឹងវីដេអូខ្លីមួយដែរទេទៅស៊ីនីនៅពេលនេះចូលយកខ្សែមួយនឹងតែម្ដងដើម្បីចាក់មើលហើយនៅពេលនេះស៊ីនីក៏បានឃើញបងស្រីម្នាក់កំពុងនឹងសរសើរក៏សិតទាំងសោកក៏សិតទាំងរំឃ្លីហើយក៏ឃើញដងមួយដែលគឺរូបភាពមួយចំនួនទៀតដែលមើលទៅមិនយល់ទេហើយនៅពេលនេះមានក្អីមានមនុស្សយ៉ាងណានេះសោះតែពេលមកចောက်ហើយទូរស័ព្ទក៏បានខំមកកាន់ស៊ីនីតែម្ដងបាត់កាន់ស៊ីនីថាមានរយៈពេលត្រឹមតែ7ថ្ងៃតែប៉ុណ្ណោះដើម្បីរស់ស៊ីនីក៏ប៉ុន្តែគិតហើយ7ថ្ងៃចាប់ពីថ្ងៃនេះទៅនឹងថ្ងៃអ្វីបរមអ្នកហ្នឹងក៏បានប្រាថ្នាសារអាទិត្យធ្វើការនៅទេចឹងហើយរាប់តែថ្ងៃធ្វើការតែប៉ុណ្ណោះគិតខ្លួនឯងទៅងល់មែនតែនខ្មោចរបស់គេគិតថ្ងៃធ្វើការទៀតពេលនៅចောက်ជាមួយមិត្តភ័ក្ដិរបស់គេក៏បានម្ដងស៊ីនីប្រាប់រឿងរ៉ាវគ្រប់យ៉ាងទៅកាន់ពួកគេតែម្ដងមិត្តភ័ក្ដិរបស់ចៅក៏បានប្រាថ្នាគេជឿតែតោះជាមួយរឿងនេះហើយគេក៏ដឹងថាត្រូវនរណាគេអាចជួយទៅកាន់ស៊ីនីបានផងដែរទៅស៊ីនីក៏យកប្រយពួកគេជួយក៏ប៉ុន្តែខ្លួនត្រូវមើលខោឌីទៅនៅពេលនេះស៊ីនីពឹងចောက်ជួយមើលខោឌីតែម្ដងទៅស៊ីនីបានប្រាថ្នានៅនោះទេគេជំនាញតែម្ដងមើលថៃក្មេងហ៎តែនៅពេលដែលគេបោកបាល់ក៏បានឃើញថាបោកក្បាលរបស់ខោឌីស្ទើរតែសន្លប់ឈឹងមកតែហើយខោឌីមិនតន់អ្វីនោះទេគេក៏បានទៅមើលខោឌីតែនៅពេលដែលគេលើយ៉ាងតាក់ជាមួយនឹងហាធ្វើខោឌីហោះចេញនៅខាងក្រៅមកអួតបាច់ទៅស៊ីនីបន្តប៉ុណ្ណឹងបានជួយជាមួយអ្នកគ្រូអ្ន
អ្នកគ្រូក៏ឃើញស៊ីឌីភ្លាមបានទៅកាន់ស៊ីឌីថាប្រយ័ត្នប្រយែងជាមួយនឹងថោរបស់គាត់ស៊ីឌីក៏ពិតជាប្រយ័ត្នប្រយែងពិតមែនតែប៉ះជាមួយនឹងធំធ្លាក់បែកដដែលដោយអ្នកគ្រូក៏ពិតជាខ្លាំងខ្លាណាស់នៅពេលដែលស៊ីនេះចង់និយាយអ្វីក៏ដឹងមុនទាំងអស់ហើយយើងក៏បានឃើញថាគាត់ជួបបរិយាចារខ្លាំងមែនទែនខាងលើពេញហើយក៏ដាក់នៅក្នុងថោតតពេលនៅប្រដីរបស់គាត់ក៏បានមកដល់នៅដីរបស់គាត់ក៏ពោលតែមើលទៅទទួលតែតជាមួយនឹងគេប្រកួតគ្នាតែរសើរអ្នកគ្រូក៏មានភ្យោក៏ចោលប្រដីរបស់គាត់មើលទៅតែក៏ប្រាប់លទ្ធផលទៅកាន់ប្រដីរបស់គាត់តែម្ដងទៅប្រដីរបស់គាត់ក៏ឈប់ហើយដោយគាត់ពិតជាពូកែខ្លាំងមែនទែនស៊ីនេះចង់ពឹងគាត់អ្វីឬក៏ចង់និយាយអ្វីគឺគាត់អាចដឹងបានទាំងអស់រហូតដល់ប្រដីរបស់គាត់បានទៅកាន់ស៊ីនេះថាប្រពន្ធរបស់គាត់នឹងថាគាត់គេជាមួយនឹងស្រីទាំងតែមនុស្សស្រីហ្នឹងក៏មិនធ្លាប់ជួបជាមួយនោះទេស៊ីនេះក៏បានចាប់វីដេអូនឹងឲ្យអ្នកគ្រូមើលតែវីដេអូគឺបដូរទៀតហើយនិយាយទៅបដូររហូតតែម្ដងវីដេអូនៅក្នុងកសែតមួយហ្នឹងពេលហ្នឹងសັບតាឃើញរយស៊ីនេះយកដៃបេះមកក៏ពិតជាបានពិតមែនក៏តែនៅពេលហ្នឹងគឺមានរយនៅក្នុងវីដេអូទៀតហើយទៅអ្នកគ្រូយកអ្វីវាយទៅខាងក្នុងហ្នឹងតែម្ដងធ្វើឲ្យខ្មោចឈឺចាស់ខ្មោចក៏វាយអ្នកគ្រូវិញអ្នកគ្រូក៏វាយខ្មោចវិញដល់វាយផងចង់ទាញចេញពីទូរទស្សន៍ផងសាហាវមែនតើអ្នកគ្រូរបស់យើងរឿងក៏ផ្លែនៅទេជាម្ដងទៀតស៊ីនេះបន្តមិនត្រឡប់មកផ្ទះវិញក៏បានគេណាចោតស្លាប់អស់ទៅហើយឯណាទៅខុសឌីចោចោតគេក្រោកឡើងក៏បតែក៏ប៉ះក្បាលជាមួយនឹងខាងលើនោះធ្វើឲ្យគេស្លាប់ទៅដែរចឹងហើយខុសឌីនៅពេលនេះគេពោតតែមើលកសែមួយនឹងហើយក៏បតែស៊ីឌីខ្វាត់តពេលនោះសត្វតែមានគេខំមកកាន់ស៊ីឌីតែម្ដងស៊ីឌីបានប្រាប់ថាគេអត់បានមើលនៅទេខ្ញុំខត់គេតន់ក៏តែនៅខំនឹងក៏បានប្រាប់ថាអត់នៅទេក្មេងប្រុសអ្នកហ្នឹងមើលរួចហើយស៊ីឌីក៏បាត់ទូរស័ព្ទតែម្ដងតែគេក៏បានខំមកម្ដងទៀតប៉ះតែកាន់ស៊ីនេះថាមិននៅទេអត់បានជួបជាមួយនឹងក្មេងប្រុសអ្នកហ្នឹងក៏បានដែរក៏ប៉ុន្តែចង់ឲ្យស៊ីនេះសរសេរស៊ីនេះក៏បកបសរសេរតាមអ្វីដែលគេប្រាប់ហើយនៅពេលនេះក៏បានឃើញថា7 day គឺមានន័យថា7ថ្ងៃហ្នឹងឯងក៏ខានថតໄວ້នៅពេលនេះក៏លើសម្លេងចម្លាយចម្លាយក៏ចូលទៅរកកូនស្រីរបស់គាត់តែនៅពេលដែលក៏ចូលទៅរកក៏បាននឹងថានៅក្នុងនេះមិនមែនជាកូនស្រីរបស់គាត់នោះទេក៏បានបើមើលទៅក៏បានឃើញថាជា Michael Jackson សោះលោកខ្លះមែនទេនៅគេមកពីណានោះទេគាត់ក៏បានវាយគេគឺវាយគាត់វាយគាត់ជាមួយនឹងក្បាច់រាំរបស់គេគាត់វាយគេនឹងធ្លាប់ពីលើចុះមកខាងក្រោមហើយនៅសល់តែច្រមុះតែប៉ុណ្ណោះហើយនៅពេលដែលក៏ចូលមើលគឺមិនឃើញទេឃើញតែស្រោមនឹងឯងតែពេលនឹងក៏បានឃើញអ្វីនោះទេរង្គើរង្គើនៅកន្លែងពោហើយក៏បឹងព្រលាក៏បានមករកស៊ីនីឃើញមកបងប្រុសរបស់ខ្លួនទៅនៅពេលនេះតវ៉ាជាមួយនឹងមេគឺខ្លួនចង់ផ្សាយតាក់ទងជាមួយរឿងអ៊ីនធឺណិតឬក៏អីទៅនោះទេចង់ផ្សាយតាក់ទងជាមួយនឹងរឿងអេលៀនតែម្ដងក៏តែមេស៊ីនីប្រមទេស៊ីនីនៅពេលនេះលុចចុចកុំព្យូទ័រចេះឲ្យអ្នកអានគឺមើលតែតាម skip នៅលើក្រង់តែប៉ុណ្ណោះស៊ីនីបានសរសេរតាក់ទងជាមួយនឹងវីដេអូមួយគឺជាវីដេអូបិសាយនៅណាគេដែលមើលវីដេអូមួយនឹងហៅនឹងសម្រាប់អ្នកគ្រប់គ្នារយៈពេល7ថ្ងៃគេក៏បានអានតាមយ៉ាងហ្នឹងណាពេលនៅក្រុមការងារអ្នកទៀតក៏បានមកខុសស៊ីនីឲ្យគេក៏បានសរសេរតាក់ទងជាមួយនឹងបបិសោតរបស់គេធ្វើការនៅទីនេះពេលនៅក្រុមការងារអ្នកទៀតក៏បានមកខុសស៊ីនីឲ្យគេក៏បានសរសេរតាក់ទងជាមួយនឹងបបិសោតរបស់គេធ្វើការនៅទីនេះតែបបិសោតមិនសូវល្អនោះទេហើយនៅពេលនេះក៏មានគេមកខុសទៀតហើយមិនចុចអ្វីខ្លះនោះទេដល់សោះអានមិនដាច់ឡើយចំណែកអ្នករៀបការគឺចេះតែអានតាមនឹងទៅស្គូតស្គូតស្គីស្គូតយ៉ាងណាប្លាប្លាប្លាហើយនេះគឺជាប្រធានអ្នកតបដៃនេះអរគ្នាដែលនៅពេលនេះកងចៅរបស់កោពុបតកានក៏ថាថ្មីថ្មីនេះលើព័ត៌មានថា UFO កំពុងចោលផែនដីក៏បានប្រាប់ថាគ្មានអ្វីគួរភ្ញាក់ផ្អើលផងអេលៀនចូលមកលេងផែនដីតាំងពីមួយឆ្នាំមុនម្ល៉េះនេះអ្នកគ្នាបោះថ្មីរបស់ខ្ញុំបាទមានចំណត់ជើងថាយ៉ងយ៉ងម្ដងក៏តាក់ទងជាមួយនឹងអេលៀនផងដែរបើសិនអ្នកគ្នាទៅនឹងផ្លិចចូលស្ដាប់អ្នកមួយផងដាក់លេខនៅក្នុង description អាស៊ីនេះវិញនៅពេលនេះកំពុងរកទីតាំងនៅក្នុងវីដេអូហើយក៏បានឃើញហើយតើខ្លួនក៏បានជីទៅទីនោះភ្លាមៗមកនឹងកន្លែងហ្នឹងហើយនៅពេលដែលចូលទៅដល់ក៏បានជួបជាមួយនឹងបរមម្នាក់បរមម្នាក់ហ្នឹងក៏បានប្រាប់ថាគាត់បានលួចដាក់កាមេរ៉ានៅក្នុងបន្ទប់របស់ស៊ីឌីឡើងពេញនៅតែម្ដងអញ្ចឹងហើយស៊ីនេះធ្វើអីក៏ដឹងផងដែរដល់បងហ្នឹងក៏បានប្រាប់ថាគាត់ជាប្រពន្ធរបស់គាត់ចង់មានកូនក៏ប៉ុន្តែមិនអាចមានកូនទេទើបយកកូនគេមកចិញ្ចឹមពួកគាត់ទៅពីនេះស្រឡាញ់កូនស្រីរបស់ខ្លួនខ្លាំងណាស់ក៏ប៉ុន្តែកូនស្រីរបស់គាត់គឺជាបិសាចហើយនៅពេលនេះកូនស្រីរបស់គាត់ក៏ប្រពន្ធចង់ស្លាប់អ្នកគ្រូគ្នាហើយគឺចង់សងសឹកស៊ីនេះក៏ឆ្ងល់តែម្ដងតែតោងអីជាមួយនឹងអេលៀនដែរលោកពូមានហ្នឹងក៏បានប្រាប់ថាហើយកូនស្រីរបស់គាត់ចង់ប្រាប់ប្រាស់អេលៀនដើម្បីកម្ចាត់មនុស្សទាំងអស់នៅទីនេះហើយក៏ប៉ុន្តែកាន់ស៊ីនេះទៀតថាទៅបីចង់កែប៉ែនៅពេលនេះក៏មិនអាចផងដែរក៏តែគាត់នៅទីនេះយូរហើយបើស៊ីនេះចង់នៅជាមួយគាត់មិនទាន់ហួសពេលទេតែស៊ីនេះក៏បានចាចេញទៅហើយនៅពេលនេះក្នុងកញ្ចក់ទូរទស្សន៍បានឃើញសត្វតែអេលៀនតែម្ដងផ្សាយតាក់ទងជាមួយនឹងអេលៀនសារពើគេបានឃើញថាអេលៀននោះនៅជាមួយនឹងមនុស្សដូចជាមនុស្សធម្មតាអញ្ចឹងតែនៅពេលលោកប្រធាននេះតបរិយបានប្រកាសបដកម្មសាធារណៈចឹងតែម្ដងគឺប្រកាសជាផ្លូវការតែម្ដងថាក្នុងពិភពលោករបស់យើងមានគេម្លេះហើយនោះគឺជាមនុស្សក្រៅភពហើយពួកគេមិនតន់នៅទេថាមនុស្សក្រៅភពនឹងអាចធ្វើឲ្យបានខ្លះថាមិនតន់នៅទេមនុស្សក្រៅភពក៏ពោលតែម្លងខ្លួននៅក្នុងចំណោមពួកយើងក៏ថាបានដែលប្រធាននេះតបរិយក៏មានតកតារបស់គាត់ដើម្បីជួយយ៉ាងណាអ្នកនេះក៏តែក៏កំពុងតែភ័យខ្លាចជាមួយនឹងកូនចៅរបស់គាត់ព្រោះខ្លាចថាអេលៀនក៏ពោលតែម្លងខ្លួននៅទីនេះតើក៏កំពុងតែសង្កេតហើយឃើញណាគេមិនសួរប្រតិកម្មកូនចៅតែម្ដងហើយគាត់ទៅវាយគេដល់ផ្ទាល់ទៀតផងក៏ប៉ុន្តែគេគេជាមនុស្សនោះដែរហើយនៅពេលនោះសារមានការវាយគ្នាគឺការភ័យខ្លាចពីម្នាក់ទៅម្នាក់តើក៏គ្នាវាយតែគ្នាឯងហ្នឹងឯងកម្មការស៊ីនឌីចូលជាមួយចូលពេលនេះពួកគេមកជួបជុំគ្នាដែលពួកគេក៏ប៉ុន្តែព្យាយាមទៅទ្វារមិនឲ្យអេលៀនចូលមកនោះទេនៅពេលនោះសັບទៅលើសម្លេងចម្លាយមានគេចង់ចូលមកទៅ
ថតទៅទ្វាហើយនៅពេលនេះក៏ដាច់ភ្លើងពួកគេមានអារម្មណ៍ថាមានអ្នកគេដាក់ខាងកាយទ្វាទើបសេរីបានយកកំបិតទៅឆ្លោះមើលតែនៅពេលនេះខ្លួនក៏បានឃើញថាគឺជាអេលៀនសោះចំណែកអេលៀនក៏ឆ្លោះមើលស៊ីនីវិញផងដែរដែលពួកគេមើលឃើញលីអូរបស់ស៊ីនីឲ្យពួកគេក៏សើចហើយសត្វទៅពេលនេះពួកគេពេញខ្លួនខោឌីក៏ទៅបានអ្នកគេម្នាក់ចាប់បានទៅហើយចោតក៏បានព្យាយាមជួយខោឌីគឺគេវាយឃើញនឹងឯងដែលខោឌីជិតស្លាប់ទៅហើយក៏ពេញគេមិនភ័យរបស់គេសោះព្រោះតើបើនឹងពួកគេបានចេញទៅខាងកើតដើម្បីជួយជាមួយនឹងអេលៀនតែម្ដងយើងក៏បានឃើញថាមានអេលៀនពីរនាក់ក៏ប៉ុនទៅតាមពួកគេតែនៅពេលនឹងក៏បឹងគឺឡាមធានីថាបរិយបុកពួកគេតែម្ដងដែលលោកធានីថាបរិយនឹងពេលឃើញអេលៀនទៅហើយក៏ស្គាល់អេលៀនទៅតែគាត់បុកហើយក៏ឲ្យលុយទៅកាន់គេអញ្ចឹងណាពួកគេសុទ្ធតែកាន់គាត់មកទីនេះធ្វើអ្វីក៏បានប្រាថ្នាក៏មករកអេលៀនហើយគាត់បុកអេលៀននឹងស្លាប់អត់ទៅពីទៅហើយសុទ្ធតែពេលនោះថាហោះក៏បានមកដល់ក៏បានប្រតិកម្មកូនចៅរបស់គាត់ថាធ្វើការបានល្អនៅពេលនេះក្រុមជំនួយបានមកដល់ហើយចឹងហើយសុំអ្នកគ្នាកុំភ័យអីកូនចៅរបស់គាត់ប្រាថ្នានៅក្នុងពិភពលោកយើងអត់មានយន្តហោះណាមានរៀងមូលនោះទេលោកប្រធានាធិបតីដែលកាប់ទៅគឺជាអេលៀនតែតែអ្នកគ្នាក៏មិនរំអីដែលសុំឲ្យប្របចូលបាននាំមិត្តភ័ក្តិរបស់គេមកចរើនគឺមានកំភ្លើងគ្រប់ដៃតែម្ដងដើម្បីជួយកម្ចាត់អេលៀនតែនៅពេលមិត្តភ័ក្តិរបស់ចូលដើរមកដល់ទីនេះមិត្តភ័ក្តិរបស់គេពុរឆ្លោះគ្នាទេគឺឆ្លោះគ្នាហើយក៏បានគ្នាស្តាប់ទាំងអស់ដដែលអត់មានបានជួយអ្វីតតសោះតែម្ដងរឿងរបស់យើងក៏ផ្លែទៅពេលនោះអេលៀនក៏បានមកចាប់ពួកគេចាប់ផងពួកគេព្យាមរើតែក្រុមអេលៀនក៏បានប្រាថ្នាពួកគេក៏នឹងនិយាយសួស្តីតែប៉ុណ្ណោះនេះគឺជាកាយវិការរបស់ពួកគេតើចូលក៏សួរស្តីច្បាច់ក៏បែបនេះចុះពេលលាគ្នាធ្វើយ៉ាងម៉េចទៅពួកគេក៏ទាត់រុកចិត្តរបស់ចោចតែម្ដងចំណែកខាងស៊ីនីវិញនៅពេលនេះក៏បានធ្វើឲ្យឃ្លីធ្លាក់ហើយឃ្លីក៏បានទៅរមៀននេះកន្លែងមួយតើស៊ីនីមានអារម្មណ៍សុខទេបានបើមើលហើយក៏បានគិតថាវាគឺជាអណ្ដូងនឹងឯងគឺជាអណ្ដូងដែលខ្លួនបានឃើញនៅក្នុងវីដេអូហើយពេលនេះក៏បឹងគឺមានខ្វាយខ្វាយសែងនៅកំពតនៅខាងក្រោយស៊ីនីស៊ីនីមិនចង់យល់ទេបានវាយគ្នាជាមួយនឹងខ្មោចតែម្ដងនៅពេលនេះក៏ដាច់ភ្លើងតែស៊ីនីមិនខ្លាញ់នោះទេខ្មោចមានរណាខ្លួនក៏មានរណាដូចគ្នាតែនេះគឺជាមិនសិនបងខ្យល់នោះទេតើនៅពេលខ្វាយកំពតចង់សន្លប់ស៊ីនីហើយលើករញ៉េរញ៉ៃខ្លាំងពេកក៏ធ្លាក់អ្វីនោះទេលើខ្លួនហើយខ្លួនក៏ដួលនៅពេលនោះដែរតើខ្មោចខ្មៃស្អីនៅពេលនេះចាក់ខោឌីធ្វើជាចំណាក់ខ្មាំងស៊ីនីខ្ញុំយល់នោះទេបើតែកាន់ខ្មោចស្អីថាកូនក្មេងខ្មៃស្អីនៅស្អាតខ្លាំងណាស់ក៏នៅស្អុយមកបន្តិចតែប៉ុណ្ណោះប្រហែលអ្វីឯងត្រូវការនៅពេលនេះគឺជាម៉ាក់របស់ឯងគឺម៉ាក់ជាមួយនឹងប៉ារបស់ឯងគឺដូចជាគ្រួសារមួយអញ្ចឹងដែលពេលសំណីរបស់ពួកគេទៅពីអ្នកធ្វើឲ្យខ្មោចខ្មៃស្អីសោះតែភ្នែកតែម្ដងហើយនៅពេលនេះគ្រប់យ៉ាងក៏បានប្រែមកជាល្អវិញដែលធ្វើឲ្យពួកគេបច្ចុប្បន្នស្វាជាខ្លាំងណាស់តែការពិតខ្មោចខ្មៃស្អីក៏នៅប្រែលែងតែប៉ុណ្ណោះនៅពេលនេះប៉ែជាខ្មោចវិញហើយចង់សម្លាប់ពួកគេតែម្ដងតែលោកប្រធាននេះតាមរៃក៏បានមកដល់បើកទ្វារមកធ្វើឲ្យខ្មោចខ្មៃស្អីធ្លាក់ចូលទៅក្នុងដងពួកគេក៏បាត់ដងហើយនៅពេលនេះក៏ចោលចៃចង់ក្រោយគឺជួយជាមួយនឹងអេលៀនស៊ីនីខនទៅភ័យចោលក៏បានប្រាថ្នាតែពួកគេគឺជាមិត្តភក្តិរបស់យើងទេតាដែលមូលហេតុនៃអេលៀនចូលមកផែនដីគឺដោយសារពួកគេតាមរកខ្មោចខ្មៃស្អីដូចគ្នានេះគ្នាក៏ព្រោះតែអេលៀនពួកគេច្រឡំមើលវីដេអូមួយហ្នឹងហើយក៏ត្រូវបណ្ដាសាដូចគ្នាតែនៅពេលនេះខ្មោចខ្មៃស្អីហើយហើយទៅពួកគេលាទៅវិញហើយនៅពេលដែលពួកគេលាគឺពួកគេតរកជាតិហ្នឹងឯងចុងក្រោយស៊ីនីជាមួយនឹងចោលពួកគេទៅពីនេះក៏រៀបការតែនៅពេលដែលពួកគេបានឡើងចេញក៏បានបាច់ខោឌីបាត់ទៅហើយដែលខោឌីគេក៏ប៉ុនតរត់ដល់នេះគ្នាតែមនុស្សជាដើមរឿងនោះទេនៅពេលដែលគេត្រឡប់មកវិញគឺឈប់តន់តែនៅពេលនេះក៏បឹងចប់ពូរឿងរបស់យើងមានប៉ុណ្ណឹងទេចាំជួបគ្នាជាមួយនៅថ្ងៃក្រោយទៅនេះកុំភ្លេចមកផឹកកាហ្វេផងអរគុណបាទ